ជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការ review របស់បរិយ ONC Villa។ អញ្ចឹងថ្ងៃនេះខ្ញុំទាំងពីរនាក់នឹង review បង្ហាញអំពីការ promotion អំពីបរិយាកាសខាងក្នុងបរិយជូនបងប្អូនទាំងអស់គ្នាឲ្យបានស្ដាប់ឲ្យបានច្បាស់ទាំងអស់គ្នាពីការបរិយាយតោះឥឡូវដំបូងយើងនាំបងបាទអញ្ជើញទៅមើលការ promotion សិនអូនអញ្ចឹងបរិយ ONC Villa យើងនេះកំពុងតែមាន promotion សម្រាប់ចូលឆ្នាំណាដូចឥឡូវនេះអូនឯងពាក់ខោអាវចូលឆ្នាំហ្នឹងនេះ ចា អញ្ចឹងជួយប្រាប់តិចមើលតើយើងមាន promotion អីគេខ្លះ? ចាបងសម្រាប់ promotion នៅបរិយាយើងមានការ promotion ដែលមានទឹកប្រាក់ក្នុងក្អមនេះណាចាប់ពី1000ដុល្លាររហូតដល់5000ដុល្លារ។ អូច្រើនម៉េះអូន? ចាហើយនៅក្នុងក្អមហ្នឹងណាពេលវាយទៅអត់មានពាក្យថាអរគុណទេគឺមានលុយទាំងអស់។ អូលុយណាអញ្ចឹងបានឆ្ងល់ថ្ងៃហ្នឹងហេតុអីក៏ឯងពាក់ខោអាវស្អាតសិតតែឈុតហូលប្រមួងអីទៀតអូអែមតែម្ដងអញ្ចឹងបាន promotion សម្រាប់សង្ក្រាន្តចូល ONC យើងហ៎? ចា។ អូហើយចុះសម្រាប់ផ្ទះយើងវិញអូនមានតម្លៃចាប់ពីប៉ុន្មានទៅណោះហើយលក្ខខណ្ឌមិនទៅអូនណា? ចាបងសម្រាប់តម្លៃផ្ទះយើងមានចាប់ពី120,000ជាងបងហើយសម្រាប់លក្ខខណ្ឌវិញគឺងាយស្រួលមែនតើបងចូលរួមមុនត្រឹមតែ6000ទេបងក្លាយជាម្ចាស់ទេហើយសល់8 10ខែទៀតគឺបងបង់រយៈពេល18ខែដែលអត់ការប្រាក់បានណាបង។ អូលយមែនតើ ចា។ តោះឥឡូវយើងនាំបងប្អូនទាំងអស់គ្នាបានអញ្ជើញតាមខ្ញុំកាសនៅខាងក្នុងគម្រោងបរិយតែម្ដងបងអើយមើលនេះសុវត្ថិភាពមែនតើណាបងប្អូនបាទមានសន្តិសុខមានអនាម័យទឹកភ្លើងជូនបងប្អូនទាំងអស់គ្នា24ម៉ោងកាមេរ៉ាសុវត្ថិភាពគឺគ្រប់ជ្រុងគ្រប់ជ្រោយតែម្ដងណាអូយអូនឯងនេះមើលសួនផ្កាស្រស់ឆើតឆាយស្អាតដូចអូនឯងអញ្ចឹងណាតែពណ៌សនេះឃើញស្រស់ឆើតឆាយតែម្ដងអូលយមែនតើណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានផ្ទះស្រឡះមុខស្រឡះមាត់បែបនេះអីគឺអាចអញ្ជើញមករកបានណាអូននិយាយចឹងទីតាំងយើងនៅណាវិញទៅណោះ? អូទីតាំងយើងគឺនៅភ្នំពេញតាបង អូ នៅម្ដុំផ្លូវទំនប់កប់ស្រូវហ៎បងបងចុះមកត្រឹមតែ7នាទីមកដល់ទីតាំងយើងផ្ទាល់ហើយ។ វ៉ាវនៅភ្នំពេញចិត្តមួយហ្នឹងបងប្អូនបាទនៅម្ដុំផ្លូវទំនប់កប់ស្រូវហ្នឹងហើយបងប្អូនណាផ្ទះនេះណាបើអីដែលខ្ញុំដឹងណាបងបើសិនជានៅម្ដុំ Aeon សែនសុកអីណាតម្លៃអត់ក្រោម30ម៉ឺនទៅ40ម៉ឺនទេណាអូនថ្លៃណាតែបើនៅម្ដុំកប់ស្រូវតែ2 10ម៉ឺនហ្នឹងបងប្អូនគិតថាចម្ងាយឆ្ងាយប៉ុន្តែខុសតម្លៃគ្នាច្រើនណាខុសចង់ពាក់កណ្ដាលណាហើយអូនសាក់គិតមើលមើលខុសពាក់កណ្ដាលតែផ្លូវយើងជិះស្រួលហ្នឹងយើងមានឡានអ្នកមានម៉ូតូហ្នឹងខ្ញុំមិនជឿថាអ្នកដែលមានលទ្ធភាពទិញផ្ទះប៉ុណ្នេះហ៎បាទនៅជិះម៉ូតូទៀតចឹងមានឡានជិះហើយប៉ុណ្នេះអញ្ចឹងបងប្អូនមើលធំទលាយហើយផ្លូវជិះស្រួលហ្នឹងបងប្អូនហើយតម្លៃតែ2 10ម៉ឺនហើយសំខាន់លក្ខខណ្ឌដូចឯងថាអញ្ចឹងណា ចូលរួមមុនត្រឹ ណា ម ចូលរួមមុន6000លុះ8 10ខែអត់មានយកការទេសម្រាប់ផ្ទះកំពុងសង់ចុះបើផ្ទះសង់ហើយស្រាប់អូន? ផ្ទះសង់ហើយស្រាប់បងចូលរួមមុនត្រឹមតែ36000បងកាន់សោចូលនៅហ្មង អូ ហើយកាត់ប្លង់រងជូនទៀតបរិយហ៎។ អូល្អមែនតើអូនេះមកបរិយាកាសងាកឡើងគឺអ៊ូអមែនតើណាបរិយាកាសងាកឡើងគឺមានក្មេងៗចាស់ចាស់គាត់មកអង្គុយលេងគាត់ហាត់ប្រាណអង្គុយលេងនៅខាងក្រោយទស្សនភាពល្អមែនតើបងប្អូនហើយបរិយាកាសទាំងអស់នេះគឺអតិជនគាត់ចូលនៅអស់ហើយណាអូនណា? ចាបង។ អូនោះផ្ទះអតិជនចូលនៅច្រើនមែនតើណាបរិយាកាសអ៊ូអស្រឡះមុខស្រឡះមាត់ខ្លាំងតែម្ដងណាលយមែនតើហើយបងប្អូនសម្រាប់ផ្ទះយើងនេះគឺយើងរៀបចំឥដ្ឋ20ទាំងអស់ហើយដំបូលប្រក់ក្បឿងណាគឺឥដ្ឋ20ទាំងអស់ដំបូលប្រក់ក្បឿងបានបន្ទប់គេង4បន្ទប់ទឹក4ស្អាតធំទលាយណាបងប្អូនបើសិនសម្រាប់ផ្ទះយើងធម្មតាផ្ទះកដាលកដាលណាបងផ្ទះកដាលតម្លៃរបស់យើងត្រឹមពី10ម៉ឺននេះជាងទេហើយបញ្ចុះមកហើយអាចសល់ត្រឹម10ម៉ឺនជាងអាចទិញបានហើយតែសម្រាប់ផ្ទះកែងបែបនេះបែបនេះអីបងប្អូនណាគឺតម្លៃអាចថា4 10ម៉ឺនជាងបញ្ចុះឲ្យសល់តែ3 10ម៉ឺនជាងឯងសម្រាប់ផ្ទះកែងណាបងប្អូនម៉ូតស្អាតបរិយាកាសទលាយធូរថ្លៃអីគឺអញ្ជើញមក ONC Villa ទាំងអស់គ្នាណាបងប្អូនណាបាទហើយសំខាន់ម៉ូតឡើងស្អាតស្រឡះតែម្ដងអញ្ចឹងអូនជួយបញ្ជាក់ពាក់ព័ន្ធទៅនឹងលក្ខខណ្ឌបងប្រាក់ម្ដងទៀតបើសិនជាបងប្អូនយើងដែលគាត់ចង់បានទៅលើលក្ខខណ្ឌបងរំលោះចូលរួមមុនតិចតួចអញ្ចឹងតើអាចមានលក្ខខណ្ឌណាជួយសម្រួលដល់ពួកគាត់ដែរទេ? អបងដូចនិយាយមិញអញ្ចឹង ហ្នឹងហើយ យើងចូលរួមមុនត្រឹមតែ6000ទេ បាទ បងអាចក្លាយជាម្ចាស់ផ្ទះហើយបងអាចបង់រយៈពេល18ខែដែលអត់ការប្រាក់បានទៀតអញ្ចឹង បាទ ណាបងហើយបើសម្រាប់លក្ខខណ្ឌមួយទៀតណាបងចូលរួមមុនត្រឹម36000បងកាន់សោចូលនៅហើយខាងបរិយកាត់ប្លង់រឹងជូនបងទៀតណា។ អញ្ចឹង ហ្នឹង អញ្ចឹង ហើយ មានន័យ បង ថាបើសិនជាបងអត់សូវមានលុយទេបងអាចចូលរួមមុនតែ6000បាន ចា មាន6000ហើយអាចលុះ8 10ខែបានអូនណោះ ចាបង។ តែបើសិនជាករណីបងចង់បានផ្ទះហើយស្រាប់តោះតែតម្រូវមាន30%មុន ចា។ 30%ខ្ទង់36,000 ចា។ បងជាក់ស្ដែងដូចផ្ទះនេះអតិថិជនដែលគាត់ទិញចូលនៅអញ្ចឹងអ្នកខ្លះក៏គាត់មានជាការបង់រំលោះទៅអ្នកខ្លះក៏ គាត់មានជាការបង់ផ្ដាច់ឬក៏គាត់ចូលរួមមុន30%អញ្ចឹងណាគឺល្អមែនទែនទស្សនភាពបរិយាកាសនេះគឺល្អនៅភ្នំពេញយើងបងប្អូនហើយសំខាន់ផ្លូវធំទូលាយផ្លូវនេះគឺធំធំណាផ្លូវ8ម៉ែត្រហើយសល់សំខាន់នៅសល់ចំហៀងសងខាង1ម៉ែត្រ1ម៉ែត្រទៀតទៅវាធ្វើឲ្យធំខ្លាំងចឹងវាឡើង10ម៉ែត្រហើយបងប្អូនអរគ្នាផ្លូវនេះគឺឡើង10ម៉ែត្រទូលាយអតិជនចូលរស់នៅអស់អាលីងហើយបងអើយស្រឡះមុខស្រឡះមាត់ល្អមែនតើមិនដើរដើរមើលមកជុំទៅរៀងចាប់អារម្មណ៍ចង់បានផ្ទះនៅគេដែរនឹងដែរអត់ ចាប់អារម្មណ៍ អូចាប់អារម្មណ៍ចង់បានផ្ទះដីធំឬក៏ផ្ទះដីតូច ចង់បានផ្ទះដីធំ តែបើសិនជាក់ស្ដែងបើលទ្ធភាពបើសិនជាលទ្ធភាពប្រហែលជាអាចថាបង់30%មុនឬក៏ចូលរួមមុន6000 អូបើសម្រាប់ លទ្ធភាពណា លទ្ធភាព ហ្នឹងហើយ ចូលរួមមុនធ្វើ6000 អូ បង OK ល្អពលលក្ខខណ្ឌមួយណាក៏ល្អដែរចូលរួមមុន6000មលំ8 10ខែ ចា អូល្អមែនតើណា ហេតុយកការប្រាក់ អត់យកការប្រាក់ទេ18ខែហ្នឹងហើយអូអញ្ចឹងចុះសល់70%ទៀតធ្វើមិនទៅចឹង អូ70%ទៀតបងអាចបង់តទៅធនាគារក៏បានបងអាចបង់មលុះមួយខាងបរិយក៏បានដែរ អញ្ចឹងហ៎ចា OK លក្ខខណ្ឌល្អមែនតើមានថាជួយសម្រួលចង់បង់មួយធនាគារក៏បានចង់បង់ជាមួយនឹងបរិយក៏បានដូចគ្នាបងប្អូនណាខ្លះស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ម៉ូតផ្ទះម៉ូតវិឡាបរិយាកាសរស់នៅស្ងប់ស្ងាត់បែបនេះបងប្អូនអើយបាទអតិជនចូលនៅអស់ហើយឃើញហើយដើរមកជុំវិញបរិយឲ្យបងប្អូនបានឃើញទស្សនភាពបរិយាកាសដែលបងប្អូនយើងអតិជនដែលគាត់ទិញហើយគាត់ធ្វើការរស់នៅជួបជុំក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនអ៊ូអរហឹកហាក់មែនតើអូនេះខាងបងចាប់ផ្ដើមកម្មវិធីហើយដូចជាមានកម្មវិធីអ៊ូអរមិនដឹងថាចូលឆ្នាំឬមួយក៏បាទឡើងផ្ទះគាត់ឯងបងប្អូនបាទឡើងមកដល់កន្លែងនេះគឺបងប្អូនយើងចាប់ផ្ដើមកម្មវិធីអ៊ូអរមែនតើបងប្អូនអុយអូប្រហែលជាឡើងផ្ទះហើយបងប្អូនអូឡើងផ្ទះបងប្អូនហើយផ្ទះស្រស់ស្អាតមែនតើបងប្អូនណាផ្ទះនេះគឺទិញភ្លាមចូលនៅភ្លាមតែម្ដងអត់ពិបាករងចាំយូរទេបងប្អូនណាឃើញបរិយាកាសនៅខាងក្នុងផ្ទះនេះអតិថិជនយើងដែលគាត់ទិញហើយគាត់ចូលនៅគាត់ឡើងផ្ទះគាត់កម្មវិធីជួបជុំល្អស្រឡះមុខស្រឡះមាត់ដាក់ឡានដាក់ម៉ូតូ10 20គ្រឿងអត់ពិបាកទេបងប្អូនអើយទលាយមែនតើណាហើយខាងនេះមកផ្ទះនេះចូលនៅបានដូចគ្នានោះខាងនោះចូលនៅគាត់រៀបចំដែកស្មិតដែកអីស្អាតណាមិនដែរដែកស្មិតនេះស្អាតទេ ស្អាតបងចាប់អារម្មណ៍ដែរ ចាប់អារម្មណ៍ចង់បាន បងសួរគាត់ឯដែកស្មិតនេះខ្ទង់2 30000ជាងណាថ្លៃណាសម្រាប់បងប្អូនចង់បានផ្ទះដែកស្មិតនេះហើយផ្ទះកែងក៏ដាំដំណាំដាំអីច្រើនមែនតើណានៅក្នុងគម្រោងនេះអូចាក់បាត់ចម្រៀងបាត់ហើយបងប្អូន គឺអ៊ូអរមែនតើខាងក្នុងបរិយគឺបរិយាកាសអូយស្រឡះមុខស្រឡះមាត់ស្រួលរស់នៅបងប្អូនណាផ្ទះចង់បានផ្ទះកែងផ្ទះចំហៀងផ្ទះឲ្យបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ណាកុំភ្លេចអាចធ្វើការ call ឬក៏chat មកសាកសួរព័ត៌មានពីយើងខ្ញុំទាំងពីរនេះឥឡូវនេះតែម្ដងបាទសូមអរគុណច្រើន បងអើយសំពឹងថតវី